ជំរាបសួរប្រិយមិត្តនិងទស្សនិកជនជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីប៉ັດឬមិនប៉ັດនិងពិភាក្សាលើប្រធានបទការលំបាកក្នុងការបែងចែកព័ត៌មានប៉ັດឬមិនប៉ັດពីកូវីដ-19មូលហេតុអ្វីបានជាចេតការមានព័ត៌មានមិនប៉ັດពីកូវីដ-19តើជាការពិតទេដែលមានការលំបាកបែងចែកមួយណាប៉ັດឬមិនប៉ັດលោកអ្នកអាចចូលរួមជាមតិយោបល់ឬសំណួរតាមរយៈ Facebook page VD ចា៎អ្នកខ្ញុំសិនអ្នកចាស់សូមគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តដែរកំពុងតែទស្សនាលើទំព័រ Facebook អព្ជាសរសៃសូមចាំឲ្យដល់ជួយបើកសម្លេងផងចា៎ចា៎ហើយនឹងទី2យើងមានលោកលោកវីចា៎លោកគឺជានាយកប្រតិបត្តិសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាដែលហៅកាត់ថា Cambodia ចា៎សូមជម្រាបសួរពីចម្ងាយលោកចា៎ចា៎ជំរាបសួរចា៎អរគុណច្រើនចំពោះវាគ្មិនកិត្តិយសទាំងពីររូបដែលបានផ្ដល់ពេលវេលាមួយម៉ោងនៅក្នុងការចូលរួមកម្មវិធីនៅពេលនេះចា៎ប្រធានបទដែលយើងពិភាក្សានៅពេលនេះស្ដីអំពីការលំបាកនៅក្នុងការបែងចែកព័ត៌មានពិតឬ
ngày nít đôi tay luôn là niềng bàn đằng hái tha ca sắp sai po đầm miên khai khai cha chỉ bị xét nên lơ mình đai sang cung Facebook tay tay ở cái miên chỉ hồ hài cha hay ở cái bị phía xa vẫn có trong bắt đầu tầm khăn phòng đá từ lơ tha ta bận đa màu pi mua là hai đầu bay ban chỉ ở cái miên ở po đầm miên mình bật bị covid này lúc này nếu có ai cho room cho mũi cam bị thi dân bàn phòng đá cha miên ở lấy từ sập bị sai0963961060 ជាដំបូងខ្ញុំសូមអនុញ្ញាតលោកនាងក៏ដូចជាវាគ្មិនចាស់ស្ដាប់នៅអ្វីដែលជាការលើកឡើងរបស់ពលរដ្ឋជាមុនសិនចា៎បាទនឹងដោយសារយើងវាពុំមានមិនតិចហ្នឹងពិបាកមែនមែនតើមិនលើកឲ្យយើងមានហានិភ័យខ្ពស់ដែលពុំមានមិនតិចហ្នឹងអញ្ចឹងសម្រាប់កូវីដទេបើថាសម្រាប់អីផ្សេងខ្ញុំអត់ដឹងទេហ្នឹងគាត់ថាសម្រាប់សម្រាប់កូវីដ ខ្ញុំថាមានហានិភ័យខ្ពស់ដែលថាសម្រាប់កូវីដខ្ញុំថាមានហានិភ័យខ្ពស់ដែលថាវិជាពលរដ្ឋក៏លេងខ្លាចលេងអីទាំងអស់លេងពាក្យម៉ាស់ពាក្យអីអញ្ចឹងព័ត៌មានខ្លាំងៗពីកូវីដ19ហ្នឹងបើព័ត៌មានហ្នឹងវាបានផ្សព្វផ្សាយទៅតាមសង្គមសូមមេឌីារមួយប្រាប់ឲ្យមុតមួយទៅមុតមួយអញ្ចឹងវាអាចធ្វើឲ្យអ្នកដែលទទួលបានព័ត៌មានហ្នឹងវាយល់ខុសហើយមានការតក់ស្លុតការអីអញ្ចឹងទៅជឿទៅពលខ្លាំងវាធ្វើឲ
សពផ្សាយព័ត៌មានទៅដល់តែមិនពិតចំណុចកូវីដហ្នឹងវាជាការចាប់រងរបស់ប្រជាពលរដ្ឋអញ្ចឹងកាលណាតែគាត់ផុសរូបឬក៏ share ឬក៏គ
quật lực lang vì đường covid đang là miền này châu mưa này nên quật tụ ban thì giàu tam dạ đừng quật tái chân cáp bò miền nước ập ập tề chẳng á tận tai bò tam cáp bò miền cáp bây giờ bò có sang sai đài cả lấy thai dương tu covid khang tận tai bây giờ bậc cao tham cả lấy châu miền tây mà rơi được co mình đâm rơi tu tiền tập tề tận tai chợ sáng còn là mặc hai được co mà sọc nó như châu đâm mà rơi bà này chẳng có quật lực lang thay đôi mình đang thay cô chưa đây được on cô sầm lăng khơi nơi khnông bù lụt hàn nắng cơ thay chlon chia ra được bếp sạp rồi cùng mưa ta mình ai sừng cúng khơi tình cả đi chả cả tí bọn nằm buồn chăng á mày covid vì lục đầm bầu cả nóng những năng dẻ bởi social media nắng bị thôi ở cả sọp sai nắng mình bàn chỉ cả bật nam môi vậy chăng sọc mai dớn chập chưa chăng xe vì môi tơ môi còn là khơi menu nih muoi menu muoi kat oh nih chung covid ah oh nuh dua salop chung covid ah pantai jeung mon dang jeung ot score pi sthanaka pi ka covid nang vi labiep mai te pencheng vi thua oy menuh nang mien ka phat phai yang khlang oy ta covid vi lok ma dol nang menuh nang nang slap tae ma dol hai nang bakaj rue ko yang tae pencheng vi thua oy menuh chobok chobol cha tae nih khu chi avai dai poruat jeung ban bencheng chi mate yobol robos kwat ptoal ចាជុំវិញអ្វីដែលជាព័ត៌មានពិតឬមិនពិតពីកូវីដអញ្ចឹងងាកមកការយល់ឃើញរបស់វាគ្មិនយើងនៅក្នុងកម្មវិធីនេះវិញចាជាដំបូងសូមជូននីតិទៅឯកឧត្តមមានសុផាន់ជាអ្នកនាំពាក្យក្រសួងព័ត៌មានតើឯកឧត្តមមានការយល់ឃើញអ្វីបន្ថែមពីអ្វីដែលពលរដ្ឋបានលើកឡើងនឹងចាសសូមក្រុមជើងឯកឧត្តមចាបាទសូមអរគុណហើយសូមអនុញ្ញាតជម្រាបសួរអ្នកសម្របសម្រួលក៏ដូចជាលោកនុកវីដែលជាវាគ្មិនក៏ដូចជាប្រិយមិត្តនៃកំពង់តែតាមដានស្ដា
ងក្នុងប្រទេសនិងក្រៅប្រទេសទទួលបានព័ត៌មានយ៉ាងសម្បូរបែបនិងយ៉ាងទូលំទូលាយពីប្រព័ន្ធផ្សព្វផ្សាយទាំងបែបប្រពៃណីនិងបែបទំនើបនេះយើងក៏ឃើញលេចឡើងនៅបញ្ហាប្រឈមមួយចំនួនដែលពាក់ព័ន្ធទៅនឹងការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋរបស់យើងក៏ដូចជាប្រិយមិត្តអ្នកស្ដាប់របស់យើងផងដែរថាតើព័ត៌មានដែលពួកគាត់កំពុងតែទទួលបាននេះជាព័ត៌មានពិតឬជាព័ត៌មានមិនពិតជាព័ត៌មានខ្លែងបន្លំដែលធ្វើឲ្យវាជាអតិពលទៅដល់ការរស់នៅជាអតិពលទៅដល់សង្គមរបស់ពួកគាត់ផងដែរជាការពិតណាស់យើងឃើញហើយថាបញ្ហាព័ត៌មានមិនពិតនេះគឺជាបញ្ហាប្រឈមមួយដែលពិភពលោកទាំងមូលកំពុងតែជួបប្រទះហើយនឹងកំពុងតែយកចិត្តទុកដាក់នៅក្នុងការដោះស្រាយដោយឡែកសម្រាប់ប្រជាជាតិកម្ពុជារបស់យើងក៏ជួបនៅបញ្ហាប្រឈមពាក់ព័ន្ធទៅនឹងព័ត៌មានមិនពិតនេះផងដែរជាពិសេសគឺការផ្សព្វផ្សាយនូវព័ត៌មានមិនពិតនៅតាមបណ្ដាញផ្សព្វផ្សាយនានាដែលក្នុងនោះក៏រួមមានទាំងបណ្ដាញផ្សព្វផ្សាយសង្គមផងដែរអញ្ចឹងហើយការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋរបស់យើងនេះវាទាមទារនៅការយកចិត្តទុកដាក់ក៏ដូចជាទាមទារនៅការត្រិះរិះពិចារណាឲ្យបានច្រើនទៅលើអ្វីដែលយើងកំពុងតែទទួលបាននៅពេលបច្ចុប្បន្ននេះជាការពិតណាស់ការទទួលបានព័ត៌មានមួយគឺដើម្បីឲ្យអាចចាត់ទុកឬក៏អាចវាយតម្លៃបានថាវាជាប្រភេទព័ត៌មានពិតឬព័ត៌មានខ្លាំងខ្លាយនោះក្នុងនាមយើងជាអ្នកទទួលព័ត៌មានគឺយើងត្រូវយកចិត្តទុកដាក់នៅក្នុងការដោតនិងពិចារណាទៅលើបញ្ហាដែលពាក់ព័ន្ធទៅនឹងព័ត៌មានដែលយើងទទួលបានហ្នឹងថាតើប្រភេទទទួលព័ត៌មានដែលយើងទទួលបាននេះយើងទទួលបានពីមធ្យោបាយផ្សព្វផ្សាយមួយណាជាប្រព័ន្ធផ្សព្វផ្សាយដែលមានមូលដ្ឋានច្បាស់លាស់ដូចជាវិទ្យុទូរទស្សន៍កាសែតដែលមានការទទួលស្គាល់ឬក៏មានការ
ចូលបញ្ជីត្រឹមត្រូវតាមផ្លូវច្បាប់ដែរឬទេនឹងទី1ទី2ថាតើប្រភេទព័ត៌មានដែលយើងទទួលបាននេះវាមានប្រភពត្រឹមត្រូវប្រភពច្បាស់លាស់ពីស្ថាប័នមានសមត្ថកិច្ចឬស្ថាប័នអពពណ៍ដែរឬទេដែលយើងត្រូវមើលត្រូវពិចារណាទី3យើងត្រូវពិនិត្យមើលថាតើប្រភេទព័ត៌មានដែលយើងទទួលបានវាជាប្រភេទព័ត៌មានដែលមានការបិទឆែកបានន័យថាការចេញផ្សាយការផ្សព្វផ្សាយនឹងវាមានពេលវេលាបើប្រកាសវាមានពេលវេលាជាក់លាក់វាមានពេលវេលាត្រឹមត្រូវទីអពីព្រោះពេលខ្លះរឿងហ្នឹងគឺជារឿងមិនពិតតែវាកើតយូរហើយប៉ុន្តែវាមានព្រឹត្តិការណ៍ក៏វាមានហេតុការណ៍អីមួយដែលវាកើតឡើងស្ដៀងទៅនឹងអារឿងដែលវាធ្លាប់កើតមកហ្នឹងគេក៏យកអាហ្នឹងមកផ្សព្វផ្សាយម្ដងទៀតធ្វើឲ្យវាមានការហន់ច្រឡំផងដែរទី4យើងត្រូវពិចារណាមើលថាតើប្រភពព័ត៌មានដែលយើងទទួលបានហ្នឹងវាមានការផ្សព្វផ្សាយពីអង្គភាពផ្សព្វផ្សាយឬក៏ប្រភពដទៃទៀតដែរឬទេមានន័យថាតើមានការផ្សព្វផ្សាយពីអង្គភាពឬក៏ពីប្រព័ន្ធផ្សព្វផ្សាយណាដែរឬទេមានន័យថាយើងត្រូវជ្រើសរើសពិនិត្យមើលថាតើមានប្រព័ន្ធផ្សព្វផ្សាយប្រមាណឬក៏តិចឬក៏ច្រើនដែលបានផ្សព្វផ្សាយពីព្រឹត្តិការណ៍ឬហេតុការណ៍ឬក៏ពីព័ត៌មានហើយចុងក្រោយនេះគឺវាទាមទារទៅលើការទទួលខុសត្រូវរបស់យើងជាអ្នកទទួលព័ត៌មាននឹងតាមម្ដងយើងត្រូវធ្វើការត្រិះរិះពិចារណាត្រូវធ្វើការវិនិច្ឆ័យមើលថាតើប្រភេទព័ត៌មានរបស់យើងដែលទទួលបានហ្នឹងវាសមហេតុផលទេថាវាអាចកើតបានឬទេទៅលើព័ត៌មានដែលយើងទទួលបានហ្នឹងថាតើព័ត៌មានទាំងអស់ហ្នឹងវាអាចជាព័ត៌មានដែលគេបង្កើតឡើងដើម្បីទាញទាការចាប់អារម្មណ៍ឬក៏ជាព័ត៌មានដែលការឡើងពិតប្រាកដនៅទីកន្លែងណាមួយឬក៏នៅក្នុងពេលវេលាណាមួយនេះហើយជាការទទួលខុសត្រូវរបស់យើងក្នុងនាមជាអ្នកទទួលព័ត៌មានគឺត្រូវធ្វើការត្រិះរិះពិចារណាឲ្យបានម៉ត់ចត់មុននឹងយើងសម្រេចចិត្តនៅក្នុងការទទួលយកព័ត៌មាននឹងឬក៏ខ្លាយទៅជាអ្នកផ្សព្វផ្សាយបន្តនៅព័ត៌មាននៅហេតុការណ៍ឬក៏ប្រតិកម្មនឹងបាទចាអរគុណច្រើនឯកឧត្តមចាស់ងាកទៅខាងលោកណុកវីវិញចាមានអ្វីបន្ថែមទៅលើដែលពលរដ្ឋបានលើកឡើងពីខាងដើមចាបាទសូមអរគុណដែលបានឲ្យសូមតាមដានជួយដល់ឯកឧត្តមផងដែលជើងជួយរួមក្នុងកិច្ចពិសេសនៅថ្ងៃនេះជាមួយជំនួយហើយសូមជំរាបសួរដល់អង្គបាទហើយបាទប្រធានបទដែលយើងកំពុងលើកយកមកជជែកពិភាក្សានេះគឺមានសារៈសំខាន់ណាស់ដើម្បីពង្រឹងស្មារតីទៅដល់ប្រជាពលរដ្ឋយើងក៏ដូចជាអ្នកដែលប្រើប្រាស់បណ្ដាញសង្គមហ្នឹងឲ្យមានការភ្ញាក់រលឹកហើយនឹងរំលឹកដល់សកម្មភាពរបស់ពួកគាត់ហ្នឹងជានិច្ចកាលមុនពេលដែលពួកគាត់ហ្នឹងគឺចាប់ដើមចែករំលែកនៅព័ត៌មានឬមួយក៏ពួកគាត់នឹងដែលផ្សព្វផ្សាយឬក៏ដែលបន្តយកព័ត៌មានដែលគាត់បានឃើញនឹងយកមកនិយាយឬក៏ចែករំលែកទៅដល់មិត្តភ័ក្តិរបស់គាត់ហើយអ្វីដែលខ្ញុំបានតាមបានស្ដាប់ការលើកឡើងរបស់ប្រជាពលរដ្ឋដែលគាត់បានលើកឡើងនៅក្នុងការផ្សាយអំបញ្ញនេះគឺខ្ញុំមានការឯកភាពទៅនឹងអ្វីដែលគាត់លើកជាការព្រួយបារម្ភតាមពិតគាត់លើកអំពីអ្វីដែលជាការព្រួយបារម្ភរបស់គាត់អំពីឥទ្ធិពលនៃការផ្សព្វផ្សាយព័ត៌មានคล้ายๆការចែករំលែកនៅព័ត៌មានមិនពិតដែលនាំឲ្យមានឥទ្ធិពលជាអំពីជំនាញទៅដល់ជីវិតរបស់ពួកគាត់ហើយនឹងទៅដល់សហគមន៍របស់ពួកគាត់ក៏ដូចជាទៅដល់ប្រទេសជាតិទាំងមូលនេះគឺជាក្តីព្រួយបារម្ភមួយដែលប្រជាពលរដ្ឋលោកគួរយល់ដឹងហើយមួយវិញទៀតខ្ញុំក៏មានការព្រួយបារម្ភប្រហាក់ប្រហែលគ្នានឹងការលើកឡើងរបស់ប្រជាពលរដ្ឋហើយនឹងការលើកឡើងរបស់អាដាមមីសផាន់ដែររឿងទាក់ទងជាមួយនឹងកង្វល់របស់យើងជុំ
ដោយសារតែកម្រិតនៃការចូលដឹងរបស់ប្រជាពលរដ្ឋយើងគាត់នៅមានកម្រិតនៅឡើយដូចយើងបានដឹងហើយថាថ្មីៗនេះក្រសួងបែបនេះគង់ក៏បានហិន្ទនន័យនៅប្រជាពលរដ្ឋដែរគាត់មានចំណេះដឹងផ្នែកឌីជីថលហ្នឹងគឺតាមអ្វីដែលខាងក្រសួងបានលើកឡើងហ្នឹងគឺមានប្រមាណតែចំនួន 30%ដែលមិនមានហ្នឹងតើគាត់មានអត់មាននៅក្នុងកម្រិតនេះបើយើងនិយាយអំពីរឿងកម្រិតនៃអក្រកម្មនៅលើប្រព័ន្ធឌីជីថលបើយើងនិយាយអំពីរឿងជាងហៅថា media information literacy មានន័យថាការកំណត់នៅចំណេះដឹងនៃការចែករំលែកព័ត៌មានឬក៏ការផ្សព្វផ្សាយព័ត៌មានទៀតសោតសម្រាប់ខ្ញុំមើលឃើញថា មានកម្រិតទាបមែនតើសម្រាប់ការយល់ដឹងរឿងការប្រើប្រាស់ព័ត៌មាននៅក្នុងចំណោមសាធារណជនក៏ដូចជាប្រជាពលរដ្ឋយើងទាំងមូលទោះបីជាយ៉ាងណាក៏ដោយយើងមិនទាន់មានតួលេខដើម្បីយកមកបញ្ជាក់ជូនដល់បងប្អូនប្រជាពលរដ្ឋដែលស្ដាប់ថាតើប្រជាពលរដ្ឋដែលគាត់មានកម្រិតចំណេះដឹងផ្នែកព័ត៌មានផ្នែក ដែលយើងហៅថាប្រព័ន្ធផ្សព្វផ្សាយនឹងមានកម្រិតចំនួនប៉ុណ្ណាឯប៉ុណ្ណានេះគឺយើងមិនទាន់មានទិន្នន័យនឹងដើម្បីយកមកជំរាបជូនឬមួយក៏យកមកធ្វើជាមូលដ្ឋានដើម្បីអាចថាយើងរៀបចំនៅផែនការសកម្មភាពដើម្បីឆ្លើយតបឬមួយក៏ដើម្បីបំពេញនៅចំណុចខ្វះខាតដែលកំពុងតែកើតមាននេះផងទេបាទចា៎ លោកនៅពេលនេះខ្ញុំសូមជំរាបសួរបន្តដែលជាការសង្កេតឃើញរបស់លោកផ្ទាល់ទាក់ទងទៅនឹងព័ត៌មានមិនពិតពីជំងឺ COVID-19 វិញលោកមើលឃើញថាមានចំនួនយ៉ាងម៉េចដែរឬក៏ច្រើនទេនាពេលបច្ចុប្បន្ននេះចា៎ដោយសារតែរឿងជំងឺ COVID-19 នេះគឺជាព័ត៌មានមួយដែល មានការចាប់អារម្មណ៍ជាទូទៅនេះមិនមែនមានតែនៅក្នុងប្រទេសកម្ពុជាទេយើងបានដឹងហើយថានៅក្នុងពិភពលោកទាំងមូលមានការចាប់អារម្មណ៍ខ្លាំងណាស់រឿងទាក់ទងជាមួយនឹង COVID-19 ជាពិសេសនៅពេលភ្លាមៗក្រោយពេលដែលនៅប្រទេសកម្ពុជាយើងមានការរកឃើញអ្នកដែល កើតមានរោគ COVID-19នេះក៏ដូចជាមានអ្នកដែលស្លាប់លើកទី1ហ្នឹងគឺយើងឃើញថាមានការចាប់អារម្មណ៍មានការធ្វើឲ្យមានការភ្ញាក់ផ្អើលច្រើនកាលណាព័ត៌មានដែលសាធារណជនទូទៅគាត់មានការចាប់អារម្មណ៍ច្រើនវាធ្វើឲ្យคลายទៅជាព័ត៌មានមួយដែលអ្នកណាក៏គាត់ចង់ដឹងដែរដូច្នេះហើយដោយសារតែ សាធារណជនគាត់ចង់ដឹងនៅព័ត៌មានទាក់ទងជាមួយនឹងរឿង COVID-19 រឿងអ្នកដែលឆ្លងអ្នកដែលស្លាប់ហើយជាពិសេសដោយប្រជាពលរដ្ឋគាត់បានលើកឡើងរឿងទិន្នន័យដែលបង្ហាញជូនដោយក្រសួងសុខាភិបាលទៀតសោតវាធ្វើឲ្យជនមួយចំនួនអាចថាប្រើប្រាស់ឆ្លៀតឱកាសហ្នឹងដើម្បីកេងចំណេញផលប្រយោជន៍កេងចំណេញផលប្រយោជន៍នេះវាអាចថាទីមួយគឺ ផលប្រយោជន៍ដែលពួកគាត់នឹងយល់ឃើញថាអាចនឹងធ្វើឲ្យគេ like page គាត់កាន់តែច្រើនអាចធ្វើឲ្យគេ follow គាត់កាន់តែច្រើនដើម្បីឲ្យគាត់នឹងកាន់តែមានប្រជាប្រិយភាពហើយគាត់យកផេកនឹងយកទៅធ្វើអាជីវកម្មឬមួយក៏មធ្យោបាយមួយទៀតគឺគាត់អាចនឹងរកការ ផ្សព្វផ្សាយពាណិជ្ជកម្មដែលជាមូលផ្នែកនៃចំណូលរបស់ពួកគាត់បាននៅពេលដែលផេករបស់គាត់คลายទៅជាផេកមួយដែលមានប្រជាប្រិយភាពខ្លាំងដូច្នេះដើម្បីប្រជាប្រិយភាពនិងដើម្បីផលប្រយោជន៍តទៅខ្លួននេះបានធ្វើឲ្យបុគ្គលមួយចំនួនហ្នឹងមិនខ្លាចមិនព្រួយបារម្ភអំពីផលប៉ះពាល់ទៅដល់សង្គមផលប៉ះពាល់ទៅដល់ប្រជាពលរដ្ឋទៅដល់ប្រទេសជាតិទាំងមូលហ្នឹងហើយ បង្កើតនៅអ្វីដែលជាព័ត៌មានទាក់ទាញហើយជាពិសេសហ្នឹងគឺថាប្រើប្រាស់នៅព័ត៌មានដែលទាក់ទងជាមួយនឹងរឿង COVID-19 នេះคล้ายទៅជាកម្មវត្ថុមួយដើម្បីទាញយកផលប្រយោជន៍ឬមួយក៏ទាញយកនៅការកេងចំណេញតាមរូបភាពមធ្យោបាយផ្សេងៗ
tự mình được chứ hay như kia chấm nói mũi đai chỉ cá cọt sầm quá khi mưa khơi tha chỉ phải mũi đai thưa ao miền cá chạy đầm lên quạt đầm miền trăn chạy tông chỉ mũi nâng rừng quạt đầm miền khai khai chạy tông chủng ngư covid đập làm buồn tại mặt đòn hai mà sinh chỉ dương đi đầm lại chỉ ruộng chỉ cá bắt dương bị bạc tụi bây chia cả lon máu hàng cả xuông quạt đầm miền lục bàn còn hai nhà phi độc bài ca này ca រកឃើញនៅការចែកចម្លែកព័ត៌មានខ្លាំងៗប្រមាណជាក្នុងវង្សជិត2000ព័ត៌មានហ្នឹងក៏ប៉ុន្តែបើសិនជាខ្ញុំមើលនៅក្នុងផ្នែកនេះខ្ញុំគិតថានេះគ្រាន់តែជាការពិនិត្យឃើញមួយផ្នែកដែលសម្រាប់ខ្ញុំខ្ញុំគិតថាអាចនឹងមានព័ត៌មានផ្សេងៗទៀតដែលប្រជាពលរដ្ឋលោកចែកចម្លែក ហើយការចែកចម្លែកនេះទៀតសោតដោយសារតែអ្វីដែលយើងបានលើកឡើងនៅបញ្ហាខាងដើមគឺកម្រិតនៃការយល់ដឹងរបស់ពួកគាត់នៅមានកម្រិតដែលពួកគាត់មិនអាចកំណត់មិនអាចផ្ទៀងផ្ទាត់តាមថាព័ត៌មានណាព័ត៌មានមិនពិតហ្នឹងគឺពួកគាត់បន្តចែកចម្លែកនៅអ្វីដែលជាព័ត៌មានដែលត្រូវបានគេប្រឌិតឡើងឬមួយក៏ព័ត៌មានដែលត្រូវបានប្រើប្រាស់ដើម្បីវាយប្រហារទៅលើក្រុមទៅលើផ្នែកណាមួយទៅវិញបាទ ចាអរគុណច្រើនលោកណូវីចាសូមអៃដាមសូមពីខាងអៃដាមមីសុផុនវិញដែលមូលហេតុដែលបណ្ដាលឲ្យកើតមានព័ត៌មានមិនពិតហ្នឹងអៃដាមមានអ្វីបន្ថែមតទៅទៅនឹងគោលបំណងសំខាន់សំខាន់នៃអ្នកដែលបង្កើតឲ្យមានព័ត៌មានមិនពិតពីជំងឺកូវីដហ្នឹងចា សូមអរគុណខាងខ្ញុំអត់លឺសម្លេងចា បាទសូមអរគុណសម្រាប់សំណួរដែលពាក់ព័ន្ធទៅនឹងព័ត៌មានមិនពិតដែលពាក់ព័ន្ធទៅនឹងជំងឺកូវីដដែលជាបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋយើងទាំងមូលរួមទាំងប្រជាជាតិកម្ពុជារបស់យើងផងដែរហើយប្រិយមិត្តអ្នកស្ដាប់បានជ្រាបហើយថានៅក្នុងអំឡុងនៃការរីករាលដាលជំងឺកូវីដ19នៅក្នុងសកលលោករបស់យើង រួមទាំងប្រជាជាតិកម្ពុជារបស់យើងនេះយើងឃើញថាចាប់តាំងពីពេលចាប់ផ្ដើមនៃការរីករាលដាលជំងឺកូវីដ19ហើយជាពិសេសនៅពេលដែលជំងឺនោះត្រូវបានរាយការណ៍ដោយក្រសួងសុខាភិបាលថាបានឆ្លងចូលមកដល់ប្រជាជាតិកម្ពុជារបស់យើងនៅក្នុងខែមករាឆ្នាំ2019នេះយើងឃើញថាពេលនោះការរីករាលដាលនៃ ការផ្សព្វផ្សាយនៅព័ត៌មានមិនពិតពាក់ព័ន្ធទៅនឹងជំងឺកូវីដ19នេះគឺមានការកើនឡើងហើយត្រូវបានផ្សព្វផ្សាយជាច្រើនជាពិសេសគឺនៅតាមបណ្ដាញសង្គមទាំងម្ដងហើយតាមរយៈនៃការផ្សព្វផ្សាយព័ត៌មានមិនពិតទាំងអស់នោះហើយដែលធ្វើឲ្យប្រជាពលរដ្ឋរបស់យើងមានការយល់ច្រឡំ មានការភ័យខ្លាចដោយសារតែគាត់មិនយល់មិនទាន់បានដឹងច្បាស់លាស់អំពីបញ្ហាដែលគេបណ្ដាលមកពីជំងឺកូវីដ19ហ្នឹងធ្វើឲ្យយើងឃើញហើយនៅពេលដែលជំងឺនេះរីករាលដាលចូលមកដល់ប្រជាជាតិកម្ពុជារបស់យើងស្របពេលដែលការចែករំលែកឬក៏ការផ្សព្វផ្សាយប្រព័ន្ធព័ត៌មានមិនពិតតាមប្រព័ន្ធផ្សព្វផ្សាយសង្គម យើងឃើញធ្វើឲ្យវាមានបញ្ហាជាច្រើនកើតឡើងនៅក្នុងសង្គមរបស់យើងអញ្ចឹងស្ដែងយើងមើលយើងឃើញថាប្រជាពលរដ្ឋរបស់យើងទីមួយគឺលោកមានការភ័យខ្លាចមានការភ័យស្វាន់ស្វោចំពោះរោគរាតត្បាតនេះតាមរយៈដែលគាត់ឃើញការផ្សព្វផ្សាយពីបណ្ដាញផ្សព្វផ្សាយសង្គមមួយចំនួនណាដែលចែករំលែកព័ត៌មានមិនពិតអំពីការធ្វើឲ្យមនុស្សនឹង ស្លាកនៅតាមផ្លូវឬក៏ដួលស្លាកកំពុងតែធ្វើដំណើរដួលស្លាកអីហ្នឹងឯងទាំងអស់នេះជាប្រភេទព័ត៌មានមិនពិតហ្នឹងទីមួយទីពីរយើងសង្កេតឃើញទៀតថាប្រជាពលរដ្ឋរបស់យើងគាត់ចាប់ផ្ដើមនៅពេលដែលគាត់ភ័យខ្លាចវាធ្វើឲ្យមូលដ្ឋាននៃការធ្វើអាជីវកម្មមួយចំនួនហ្នឹងក៏យកប្រតិកម្មហ្នឹងដើម្បីកេងចំណេញដែរយើងឃើញហើយសមរិយសកម្មវិបាលមួយចំនួនជាពិសេសដូចជាម៉ាស់ ແລະពាក់ការពារហ្នឹងគឺយើងឃើញមានការឡើងថ្លៃហួសកម្រិតដែលយើងមិនអាចគិតទុកមុនថាវានឹងអាចមានតម្លៃខ្ពស់រហូតទៅដល់កម្រិតមួយដែលយើងពិបាកនៅក្នុងការ
quan trở rồi có cả ác thằng dễ sang mánh thật tinh giờ mà phải bảo bạn trong bộ bộ ông chỉ bảo đại quan miền chỉ việc hiện khoa khai rồi thà chỉ việc hiện cây còn tình tình nó nói dân khơi thà thôi ai bị chỉ bảo rồi bảo dương nữa prapra nơi mà cho bài xây miền tiền ấm cho bài bài bắp bay trong nưa miền tiền ấm cho bài bài vật prapra nơi mà cho bài bài bắp bay nơi rừng thả bài bản hàng nơi bài chia bài trong nơi covid nâng rừng cỏ nai non tới đó nè cái covid nâng ở prapra nơi vị thế đó nâng đại vì mình sốt tới tam bọt tới than và chạy tới tết rồi bọt sokavibar rồi bao nhiêu đại vị chia bài nhà muối để vừa ở sân cung rồi bao nhiêu vị chia bờ rồi bao nhiêu luôn miền cà phê khai vừa ở sân cung rồi bao nhiêu vì miền cà chua chật bọt những cà sọc sai bao miền một bất ní cứ vì bất chia miền bài nhà chớm cái đôi chia một coi miền hàn hơi đất đỏ cà kết cà bị chăng na cà tre ri rồi bao vị chia bờ rồi bao nhiêu có vừa ở việc bạc qua cái đó sản đặc thân hoa ពលទៅដល់សុខភាពសាធារណៈនៅក្នុងប្រទេសរបស់យើងផងដែរចា៎អរគុណច្រើនឯកឧត្តមចា៎នឹងខ្ញុំសូមអនុញ្ញាតជំរាបជូនទៅកាន់លោកអ្នកនាងម្ដងទៀតថាកម្មវិធីពិតឬមិនពិតនៅពេលនេះចា៎យើងកំពុងពិភាក្សាទៅលើប្រធានបទស្ដីអំពីការលំបាកនៅក្នុងការបែងចែកព័ត៌មានពិតឬមិនពិតពីកូវីដ-19ចា៎យើងមានវាគ្មិនពីររូបទីមួយឯកឧត្តមមេសុផុនឯកឧត្តមគឺជាអ្នកនាំពាក្យក្រសួងព័ត៌មានចា៎ទី2លោកណប់វីលោកជានាយកប្រតិបត្តិសមាគម
ែដែលអាចចូលរួមបានចាយើងមាន0929960000 081 8810 65ឬក៏អាចសរសេរជាមតិយោបល់នៅក្នុងប្រអប់ comment នៃការផ្សាយផ្ទាល់នេះបានសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនតិចទៀតនឹងចូលមកពិភាក្សាបន្តចាបាល់យោអញខំតាអានតាមពិតព័ត៌មានคล้ายๆសោះមើលមើលដែរមើលឯណាអូតាមពិតព័ត៌មានคล้ายๆតាព័ត៌មានឥឡូវបើគ្មានឈ្មោះស្ថាប័នច្បាស់លាស់ទៅសេមកមើលអត់យល់ហ្មងអញ្ចឹងឯងមិនជុំទេងុំអាចចោះព័ត៌មានคล้ายๆព័ត៌មានបំពេញសង្គមអីជាដើមនេះព័ត៌មានคล้ายๆគឺជាព័ត៌មានដែលអត់មានប្រភពច្បាស់លាស់ឥឡូវអ្នកប្រើប្រាស់បណ្ដាញសង្គមច្រើនណាស់ណាផោះភ្លាមសែភ្លាមឃើញផ្លែតហ្មងអញ្ចឹងចាប់ពីថ្ងៃនេះទៅមុននឹងសែឬចែករំលែកព័ត៌មានណាមួយត្រូវមើលឲ្យច្បាស់សិនដើម្បីជៀសវាងព័ត៌មានคล้ายคล้ายចង់ដឹងព័ត៌មានពិតពី COVID-19 ចង់ចូលរួមក្នុងកម្មវិធីនេះសូមទូរស័ព្ទមកកាន់លេខ0929960000 081 8810 65ជាអរគុណចូលមកដល់ការពិភាក្សាយើងជាបន្តចាប្រធានបទដែលពិភាក្សាគឺការលំបាកនៅក្នុងការបែងចែកព័ត៌មានពិតឬមិនពិតពី COVID-19 នេះខ្ញុំសូមជំរាបសួរបន្តទៅខាងក្រសួងព័ត៌មានដែលសារចង់ដឹងពីខាងអាយដាមីសុភ័ណ្ឌតាក់ទងទៅនឹងថាតើក្រសួងព័ត៌មាននឹងបានធ្វើសកម្មភាពអ្វីខ្លះនៅក្នុងការចូលរួមទប់ស្កាត់ការផ្សព្វផ្សាយព័ត៌មានមិនពិតជាពិសេសគឺការបង្កើតឲ្យមានព័ត៌មានមិនពិតពី COVID-19 នេះពេលកន្លងមកចា៎ចាសសូមបើកសម្លេងតិចសូមអរគុណចា៎ពាក់ព័ន្ធទៅនឹងការចូលរួមរបស់ក្រសួងព័ត៌មាននៅក្នុងការដោះស្រាយបញ្ហាប្រឈមពាក់ព័ន្ធទៅនឹងព័ត៌មានមិនពិតនៃការរីករាលដាលនៃជំងឺ Covid នេះគឺកន្លងមកក្រសួងព័ត៌មានយើងតែងតែអំពាវនាវក៏ដូចជាលើកទឹកចិត្តទៅដល់ស្ថាប័នផ្សព្វផ្សាយទាំងអស់មានទាំងប្រព័ន្ធផ្សព្វផ្សាយបែបប្រពៃណីនិងប្រព័ន្ធផ្សព្វផ្សាយបែបទំនើបក៏ដូចជាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិដែលកំពុងបំពេញការងារនៅក្នុងប្រទេសជាតិកម្ពុជារបស់យើងនឹងធ្វើយ៉ាងណាចូលរួមចំណែក2ចំណុចសំខាន់ទី1គឺខិតខំផ្សព្វផ្សាយនៅអ្វីដែលជា
សារអប់រំជាព័ត៌មានសុខាភិបាលដែលពាក់ព័ន្ធទៅនឹងវិធានការការពារក៏ដូចជាវិធានការទប់ស្កាត់នៃការរីករាលដាលនៃជំងឺ Covid នេះទៅកាន់ប្រជាពលរដ្ឋរបស់យើងឲ្យបានទូលំទូលាយហើយឲ្យបានច្រើនគ្រប់ពេលវេលាដែលអាចអនុញ្ញាតឲ្យប្រជាពលរដ្ឋរបស់យើងលោកទទួលបាននៅព័ត៌មានយ៉ាងទូលំទូលាយអំពីព័ត៌មានទាក់ទងនឹងបញ្ហាជំងឺ Covid នេះហើយទន្ទឹមនឹងនោះទី2គឺក្រសួងគឺយើងតែងតែលើកទឹកចិត្តឲ្យបងប្អូនសារព័ត៌មានក៏ដូចជាអង្គភាពសារព័ត៌មានទាំងអស់ហ្នឹងផ្សព្វផ្សាយទៅជាព័ត៌មានពិតជាព័ត៌មានដែលមានប្រភពផ្លូវការច្បាស់លាស់ពីក្រសួងស្ថាប័នពាក់ព័ន្ធទាំងជាតិនិងអន្តរជាតិទៅឲ្យប្រជាពលរដ្ឋរបស់យើងហើយកន្លងមកនេះក៏ក្រសួងព័ត៌មានក៏យើងក៏ធ្លាប់ជូនចេញជាសេចក្តីជូនដំណឹងទៅដល់អង្គភាពផ្សព្វផ្សាយក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយទាំងអស់ហ្នឹងធ្វើយ៉ាងណាឲ្យផ្សព្វផ្សាយព័ត៌មានដែលទាក់ទងនឹង COVID នឹងដោយយកចិត្តទុកដាក់ទៅលើប្រភេទព័ត៌មានដែលផ្សព្វផ្សាយពីប្រភពដែលមានប្រភពច្បាស់លាស់ជាពិសេសគឺប្រភពដែលចេញពីក្រសួងសុខាភិបាលក៏ដូចជាក្រសួងស្ថាប័នពាក់ព័ន្ធដែលធ្វើកិច្ចការទៅលើបញ្ហាជំងឺ COVID នេះផងដែរហើយមួយផ្នែកទៀតគឺកន្លងមកនេះក្រសួងព័ត៌មានយើងក៏បានអំពាវនាវក៏ដូចជាលើកទឹកចិត្តទៅដល់បងប្អូនប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់បណ្ដាញសង្គមរបស់យើងឬក៏យើងអាចនិយាយម្យ៉ាងទៀតថាជាអ្នកសារពេលសារព័ត៌មានប្រជាពលរដ្ឋនោះគឺធ្វើយ៉ាងណាឲ្យការប្រើប្រាស់បណ្ដាញផ្សព្វផ្សាយសង្គមរបស់ពួកគាត់នឹងប្រកបដោយទទួលទៅស្ដាយទៅលើការផ្សព្វផ្សាយព័ត៌មានរបស់គាត់ការចែករំលែកព័ត៌មានរបស់គាត់ឬក៏ការចែករំលែកនៅព្រឹត្តិការណ៍ឬក៏ហេតុការណ៍អ្វីមួយដែលគាត់ទទួលបានហ្នឹងសូមឲ្យមានការទទួលខុសត្រូវថាតើប្រភេទព័ត៌មានដែលគាត់ទទួលបានហ្នឹងឬក៏ប្រភេទព័ត៌មានដែលគាត់នឹងផ្សព្វផ្សាយជូនប្រជាពលរដ្ឋហ្នឹងជាប្រភេទព័ត៌មានពិតជាប្រភេទព័ត៌មានដែលគាត់ទទួលបានពីប្រភពច្បាស់លាស់ដែរទី2គឺព្រោះយ៉ាងណាឲ្យមុននឹងគាត់ចែករំលែកព័ត៌មានហ្នឹងគឺឲ្យគាត់ប្រកាសនៅក្នុងចិត្តថាព័ត៌មានដែលគាត់ទទួលបានហ្នឹងជាព័ត៌មានដែលច្បាស់លាស់ជាព័ត៌មានដែលត្រឹមត្រូវហើយជាព័ត៌មានដែលមានហេតុនិងផលហេតុនិងផលនេះគឺយើងចង់សំដៅទៅលើថាតើប្រភេទព័ត៌មានដែលគាត់ចែករំលែកឬព្រឹត្តិការណ៍ដែលគាត់ចែករំលែកហ្នឹងតើវាជាព្រឹត្តិការណ៍ទាំងស្រុងឬក៏គ្រាន់តែជាវីដេអូឃ្លីបឬក៏ជាព័ត៌មានខ្លីដែលគាត់ទទួលបានដោយមិនបានទទួលបានពីសាវតានៃរឿងឬក៏ព្រឹត្តិការណ៍នឹងទេពេលខ្លះយើងឃើញហើយកន្លងមកមានបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនគាត់គាត់តែឃើញរូបភាពឬក៏គាត់គាត់តែឃើញវីដេអូឃ្លីបហ្នឹងគាត់ចែករំលែកតគ្នាភ្លាមធ្វើឲ្យបងប្អូនប្រជាពលរដ្ឋដែលទទួលបានតាមបណ្ដាញសង្គមហ្នឹងគាត់យល់ច្រឡំថាការទទួលបានឃើញគ្រប់ page គ្រប់គណនី Facebookតែអត់គឺកំពុងតែផ្សព្វផ្សាយរឿងហ្នឹងណាក៏ប៉ុន្តែនៅពេលដែលជាក់ស្ដែងអ្នកដែលពាក់ព័ន្ធឬក៏អាជ្ញាធរមានសមត្ថកិច្ចដែលលោកចេញមកបំភ្លឺឬក៏គាត់ប្រាប់ពីព្រឹត្តិការណ៍ហ្នឹងគឺវាមិនដូចអ្វីដែលគាត់កំពុងតែចែករំលែកឬក៏គាត់កំពុងតែផ្សព្វផ្សាយតគ្នានឹងទីហើយទន្ទឹមនឹងនោះកន្លងមកនេះទៅសួរព័ត៌មានរបស់យើងក៏បានបង្កើតនៅ channel នឹងហៅថា channel Telegram មួយបានន័យថាយើងបង្កើតក្រុម Telegram មួយហើយដែលក្រុម Telegram នេះនៅពេលបច្ចុប្បន្ននេះយើងមានសមាជិកជាង 6,000 នាក់ហើយដែលចូលក្នុង group Telegram ហ្នឹងហើយនៅក្នុងក្រុម Telegram ហ្នឹងយើងមានសមាជិកគ្រប់សមាជិកទាំងអស់មានទាំងពីអង្គការធម៌មានសមត្ថកិច្ចក្រសួងស្ថាប័នតំណាងក្រសួងស្ថាប័នពាក់ព័ន្ធ
យើងមានទាំងអង្គការសង្គមស៊ីវិលយើងមានទាំងអាជ្ញាធរមូលដ្ឋានយើងមានទាំងប្រជាពលរដ្ឋដែលអ្នកប្រើប្រាស់បណ្ដាញសង្គមទូទៅដើម្បីចូលរួមនៅក្នុងក្រុមនេះអញ្ចឹងនៅពេលដែលមានព័ត៌មានមួយដែលកើតឡើងនៅក្នុងបណ្ដាញសង្គមគឺប្រជាពលរដ្ឋឬក៏ថាសមាជិកដែលនៅក្នុងក្រុមហ្នឹងដែលគាត់ទទួលបាននៅព័ត៌មានហ្នឹងហើយគាត់ចង់បញ្ជាក់ថាតើប្រភេទព័ត៌មានដែលគាត់ទទួលបានហ្នឹងជាព័ត៌មានពិតឬជាព័ត៌មានខ្លាំងខ្លាយហ្នឹងគឺគាត់អាចទម្លាក់ព័ត៌មានហ្នឹងចូលឬថាចែករំលែកព័ត៌មានចូលនៅក្នុងក្រុមហ្នឹងមកអញ្ចឹងទៅពេលនោះគឺក្រសួងស្ថាប័នឬក៏អ្នកដែលពាក់ព័ន្ធឬក៏អាជ្ញាធរមូលដ្ឋានដែលពាក់ព័ន្ធទៅនឹងប្រតិការហេតុការណ៍ឬព័ត៌មានដែលគាត់ទទួលបានពីក្នុងក្រុម Telegram ហ្នឹងគឺគាត់អាចបំភ្លឺឬក៏អាចបញ្យលឬក៏គាត់អាចបកស្រាយបញ្ជាក់ថាឬក៏គាត់អាចផ្ដល់ព័ត៌មានត្រឡប់មកវិញថាហេតុការណ៍ហ្នឹងប្រតិការហ្នឹងឬប្រតិការព័ត៌មានហ្នឹងវាជាព័ត៌មានមិនពិតឬក៏ជាព័ត៌មានយ៉ាងម៉េចឬក៏ជាព័ត៌មានពិតដែរប៉ុន្តែវាមិនចឹងទាំងសងឬក៏យ៉ាងម៉េចគឺគាត់មានការឆ្លើយតបនៅក្នុងក្រុមហ្នឹងចឹងតាមរយៈក្រុមនេះនៅពេលដែលយើងទទួលបានពីការបញ្ជាក់នេះយើងក៏មានក្រុមការងារមួយដើម្បីផ្សព្វផ្សាយទៅតាមបណ្ដាផ្សព្វផ្សាយមួយចំនួនផងដែរសម្រាប់ក្រសួងព័ត៌មានរបស់យើងក៏យើងមានទំព័រគេហទំព័ររបស់ក្រសួងក៏ដូចជាគណនីនៃប្រព័ន្ធផ្សព្វផ្សាយដូចជាអតិភ្នាក់ងារសារព័ត៌មានជាតិកម្ពុជាអាកាពេទូរទស្សន៍ជាតិកម្ពុជាជាតិកម្ពុជាក៏ដូចជាអេបរបស់ក្រសួងព័ត៌មានដែរយើងនឹងផ្សព្វផ្សាយនៅអ្វីដែលជាព័ត៌មានពិតតទៅទៅនឹងព្រឹត្តិការណ៍ឬហេតុការណ៍ដែលបងប្អូនប្រជាពលរដ្ឋរបស់យើងដែលចែករំលែកថានឹងវាជាព័ត៌មានមិនពិតឬយ៉ាងណាគឺយើងនឹងចែករំលែកឬក៏ផ្សាយត្រឡប់ទៅវិញថាតើព័ត៌មាននឹងពិតឬមិនពិតផងដែរចាអរគុណច្រើនអេដាមចាដោយសារមានសំណួរឬក៏មតិយោបល់ខ្លះនៅក្នុង Facebook comment Facebook page វាឌីប៉ុន្តែមុនជូនសំណួរនាងខ្ញុំសូមការយល់ឃើញឬក៏ជាការបង្ហាញរបស់សមាគមអ្នកសារព័ត៌មានកម្ពុជាខេមបូជាបន្តិចខាងលោកណប់វីចាបានរួមចំណែកអ្វីខ្លះនៅក្នុងការទប់ស្កាត់ព័ត៌មានមិនពិតពីជំងឺ Covid-19 នេះចានិយាយជារួមយើងបានឃើញថាអ្នកសារព័ត៌មានគឺដើរតួនាទីសំខាន់ណាស់នៅក្នុងការដែលផ្ដល់ជូននៅព័ត៌មានពិតជូនទៅដល់ប្រជាពលរដ្ឋជាពិសេសគឺអ្នកសារព័ត៌មានដែលមានកម្រិតជំនាញវិជ្ជាជីវៈត្រឹមត្រូវពីព្រោះដែលរឿងថាផ្សព្វផ្សាយព័ត៌មានមិនពិតនេះតាមពិតទៅមិនមែនមាននៅក្នុងស្ថានភាពដែលប្រទេសកម្ពុជាយើងកើតនៅជំងឺ Covid-19 ទេតាមពិតទៅវាមានជាយូរមកហើយបាទវាមានការផ្សព្វផ្សាយនៅព័ត៌មានមិនពិតហ្នឹងជាយូរមកហើយហើយយើងដឹងហើយថាព័ត៌មាននេះគឺជាអាវុធមួយដែលមុតស្រួចជាងគ្រាប់កំភ្លើងឬមួយក៏អាវុធផ្សេងៗទៅទៀតដែលវាអាចមិនត្រឹមតែសម្រាប់ប្រជាពលរដ្ឋម្នាក់ទេគឺវាអាចធ្វើឲ្យមានការជ្រួលច្របល់វាអាចធ្វើឲ្យមានចលាចលនៅក្នុងសង្គមមូលដោយសារតែការផ្សាយនៅនេះយើងឃើញថាកន្លងមកបើសិនជាយើងនិយាយអំពីរឿងគោលការណ៍របស់អ្នកសារព័ត៌មានគេមានគោលការណ៍របស់គេអញ្ចឹងអ្នកសារព័ត៌មានគោលការណ៍របស់គេគឺថាដើម្បីគេសរសេរនៅព័ត៌មានមួយបានគឺគេមិនអាចយកប្រភពព័ត៌មានតែមួយទេយ៉ាងណាមិញបើសិនជាយើងពិនិត្យមើលអំពីរឿងការផ្សព្វផ្សាយព័ត៌មានពិតព័ត៌មានមិនពិតនេះពេលខ្លះប្រជាពលរដ្ឋឬក៏អ្នកដែលប្រើប្រាស់បណ្ដាញសង្គមនឹងគឺគាត់ពឹងផ្អែកទៅលើប្រភពព័ត៌មានតែមួយឧទាហរណ៍គាត់ឃើញព័ត៌មានទាំងត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមគាត់មិនទាំងបានធ្វើការផ្ទៀងផ្ទាត់ទៅទៀតថាតើប្រភពព័ត៌មានណាជាអ្នកដែលផ្សព្វផ្សាយនៅព័ត៌មានហ្នឹងហើយសួរថាតើព័ត៌មានហ្នឹងគេមានប្រភពច្បាស់លាស់ទេអ្នកដែលសរសេរព័ត៌មានហ្នឹងគឺមានដកស្រង់ប្រភពច្បាស់លាស់ពីមន្ត្រីណាមួយឬក៏ពីអ្នកជំនាញចាសសូមអធិស្ឋានដោយសារយើងធ្វើការភ្ជាប់តាមខាងប្រព័ន្ធនេះដល់ពេលអញ្ចឹងមានការរអាក់រអួលបន្តិចសូមអធិស្ឋានចាសខាងអៃដាំនៅទទួលបានខាងខ្ញុំតើចាសចាសមានបញ្ហាខាងប្រព័ន្ធ
online tí chá. Đại xa miên việc mình đại xa xong tốt đại xa miên nè châu rùm quạt bàn lược lại mà tệ dự bò là bọc quát này hiếm ở sông An sẵn. Chà, non lì hiền non chà quạt bàn lược lại thà bò đồ miên ở Campuchia bị bạ chưa men sâu bay bò đồ miên chanh bì cửa xuông. Khuôn ái có bị bạ chưa đài chà hay lục xa vắn chà ta bò đồ miên mình bất ai chanh bì sạ bàn rốt rứ ai chanh bì mọt mình trái là bò rốt rứ chanh bì sạ bàn rốt tại mặt đòn. Tớp ai bò rốt bị bạ từ tùa bàn bật. Chà, anh ấy chia dự bò bà quát. Quát lược lại môi chùm nói tiết. Chà, xong anh nhạt chùm hiệp xua tới can việc mất lộ tựa bàn khang nhau mấy chá. Ta chân tựa bàn với nhau. Chà, môn nâng kèng internet tích chà. Chẳng ở với đai bò rốt dương bình chân chìa mà tệ dự bò ní. Xong chỉ cả bộ sài khang của xuống miên ca dô khơi nhàng ná. Bây giờ với đai quạt bàn lực làng được nông ở comment Facebook nâng chả. Bà, bẹp bòn từ nâng ca lực làng chìa tệ dự bò rốt. Rình mất nhạc sạp là bò dương tàm ảm ảnh của công đích. Khi xong tiên ca chọc rộng chìa ruồm đẹp nhầm. Anh nhạc mình bằng hai vì càng nghiệp và trái kết tế để bẻ bọn thì nâng càng nghiệp và trái kết tế hàng sắp khá bị ba thế đại xa tại khi mà mình trình niên hàng sắp khá bị ba thế còn phần tác khi mà xong tiên ca chạp bọn hông chê rùm mà bỏ chạy tương thì nâng bảo bọt này ca rì kìa là này chung người Covid này chung đó bọn phôn bởi mình đã sạp bỏ dương nhưng cơ nhạc thà នៅក្នុងបរិបទនៃការរីករាលដាលនៃជំងឺកូវីដនេះមិនថាតែបណ្ដាប្រទេសណាទេនៅក្នុងពិភពលោកគឺយើងជួបនឹងបញ្ហាប្រឈមនៅលើការរីករាលដាលនៃជំងឺកូវីដនេះផងដែរដូច្នេះបណ្ដាប្រទេសនីមួយៗគឺចាំបាច់ត្រូវរកនៅដាក់ចេញនៅវិធានការឬក៏មធ្យោបាយដើម្បីដោះស្រាយ ឬក៏ថាទប់ស្កាត់នៃការរីករាលដាលនៃជំងឺកូវីដរបស់យើងផងដែរជាក់ស្ដែងសម្រាប់ប្រជាជាតិកម្ពុជារបស់យើងគឺឃើញថាក្រុមការដឹកនាំកដោយតេជោហ៊ុនសែនយុវរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងនេះដោយយើងដាក់ចេញនៅគោលនយោបាយយើងបាក់សាំងជាគោលនៅក្នុងការទប់ស្កាត់នៃការរីករាលដាលនៃជំងឺកូវីដនេះយើងឃើញថា ប្រជាជាតិកម្ពុជារបស់យើងនៅពេលបច្ចុប្បន្ននេះតាមការវិលតម្លៃរបស់អង្គភាពផ្សព្វផ្សាយព័ត៌មានអន្តរជាតិមួយចំនួននេះយើងឃើញថាជាប្រទេសរបស់ជាប្រទេសដែលជាប់ចំណាត់ថ្នាក់លេខ2នៅក្នុងបណ្ដាប្រទេសជាច្រើននៅក្នុងពិភពលោកដែលបានបើកទេឬក៏ដូចជាស្ដារសេដ្ឋកិច្ចសង្គមរបស់យើងឡើងវិញអំពីការរីករាលដាលនៃជំងឺកូវីដនេះផងដែរនេះទី 1 ទី 2តាមរយៈគោលនយោបាយវ៉ាក់សាំងជាគោលនេះយើងឃើញហើយថាប្រជាពលរដ្ឋរបស់យើងច្រើនជាង 90% បានទទួលវ៉ាក់សាំងនៅដងគូលដ្ឋាននិងដងជំរុញក៏ដូចជាដងជាបន្តបន្តទៀតដើម្បីធានាការពារនិងសុខភាពសាធារណៈរបស់ប្រជាពលរដ្ឋរបស់យើងដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងមានលទ្ធភាពនៅក្នុងការបំពេញការងារតួនាទីភារកិច្ចរបស់ខ្លួនក៏ដូចជាប្រកបរបរ អាជីវកម្មរបស់ខ្លួនប្រចាំថ្ងៃឡើងវិញដើម្បីស្ដារសេដ្ឋកិច្ចគ្រួសារក៏ដូចជាសេដ្ឋកិច្ចសង្គមរបស់យើងឡើងវិញផងដែរទី 3ខ្ញុំចង់ទាញការចាប់អារម្មណ៍អំពីការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងមួយចំនួនដែលលើកឡើងពិសេសនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះយើងត្រូវទាញការចាប់អារម្មណ៍ទី 1 ខ្ញុំបានបញ្ជាក់ថា រដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះសុខភាពសាធារណៈរបស់ប្រជាពលរដ្ឋរបស់យើងតែទៅនៅបញ្ហាកូវីដ-19ទី 2ដើម្បីឲ្យប្រទេសរបស់យើងអាចស្ដារឡើងវិញនៅសេដ្ឋកិច្ចរបស់សង្គមជាតិក៏ដូចជាសេដ្ឋកិច្ចរបស់គ្រួសាររបស់បងប្អូនប្រជាពលរដ្ឋនេះគឺយើងខិតខំណាស់នៅក្នុងការដាក់ចេញនៅ យន្តការផ្សេងៗដើម្បីទប់ស្កាត់នៃការរីករាលដាលនៃជំងឺកូវីដនេះផងដែរ
hơi tam bị dạng này cả đặt trên này cả cho tiếp tục đặt đi ta vì mình hiệp trong bài tế đã xuống sát bán cũng có đi vào thả bị báo lẹp bò miến bây giờ dây sắm máy ta lẹp bò miến mình ao bị chơi bò rót bọc luôn bò dần dần ta vì mình hiệp trong bài tế đã tới lẹp bò miến nó bơ đã đi vào thả bị báo bò dưới cũng cùng ta giật tiếp tục đặt mình không cá sau sai bò miến tiếp tương thì nâng cao tục sát cả đặc trình nơi dôn là cá nơi cả khất khom chia ba là bông bà ôn chia bà rõ bỏ dưới cả đôi chiếc cả khất khom nơi nông ca bổng rịp nơi ca chạm vạn sáng cả đôi chia cả lo mất cả miền ca phơi tê chế trông trịch thông xung phạm bông bà ôn chia bà rõ bỏ dưới bằng bây phơi giả nặng đo bò rõ miến bức đo bò rõ miến bằng cực trông trối bò rõ miến giang từ lùm từ lý tức đó បងប្អូនប្រជាពលរដ្ឋរបស់យើងនៅក្នុងការទទួលបានព័ត៌មានពាក់ព័ន្ធទៅនឹងបញ្ហាកូវីដ-19ដែរចា៎ហើយនៅក្នុងការវិវត្តចុងក្រោយនៃសង្គមរបស់យើងនៅពេលបច្ចុប្បន្ននេះដោយសារតែប្រជាពលរដ្ឋរបស់យើងទទួលបានវ៉ាក់សាំងការពារជំងឺកូវីដនេះលើដងមូលដ្ឋានជាង90%ហើយនៅក្នុងនោះក៏មានការទទួលបានជាបន្តបន្តនៅដល់ទី3ដល់ទី4ឬក៏ដល់ចំនួនផ្សេងៗនេះគឺយើងក៏បាន ផ្ដល់ឱកាសនៅក្នុងការសាកល្បងនៃការបើកសង្គមរបស់យើងឡើងវិញហើយតាមរយៈការបើកសង្គមនេះយើងឃើញថាបងប្អូនប្រជាពលរដ្ឋរបស់យើងដែលលោកទៅធ្វើតេស្តនៅមូលដ្ឋានសុខាភិបាលដើម្បីស្វែងរកជំងឺកូវីដរបស់យើងនោះគឺមានការថយចុះហើយបងប្អូនប្រជាពលរដ្ឋរបស់យើងដែលទៅធ្វើតេស្តកូវីដ តាមមូលដ្ឋានសុខាភិបាលដែលបញ្ជាក់ដោយกระทรวงសុខាភិបាលដែលជាกระทรวงជំនាញតាមរយៈការធ្វើតេស្តPCRនេះគឺវាមានការចុះជាលំដាប់ផងដែរទន្ទឹមនឹងនោះខ្ញុំក៏សូមលើកទឹកចិត្តផងដែរថាប្រសិនបើបងប្អូនប្រជាពលរដ្ឋរបស់យើងដែលធ្វើតេស្តកូវីដដល់ខ្លួនឯងមិនន័យថាធ្វើតេស្តរហ័សដល់ខ្លួនឯងហ្នឹងបាន ហើយឃើញថាខ្លួនឯងមានវិជ្ជមានគឺធ្វើយ៉ាងណាចូលរួមនៅក្នុងការរាយការណ៍ព័ត៌មានចាសសូមអធិស្ឋានជាតិមានបញ្ហាខាងអ៊ីនធឺណិតអញ្ចឹងរឿងសលេងរឿងដាច់ដាច់ចាសអាយដល់ខាងខ្ញុំមកទទួលខ្ញុំចង់ចាប់អារម្មណ៍ផងដែរគឺថាសូមលើកទឹកចិត្តឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើង ដែលមានការសង្ស័យតាក់ទងនឹងខ្លួនមានជំងឺកូវីដនឹងសូមទៅធ្វើតេស្តរកកូវីដនៅមូលដ្ឋានសុខាភិបាលនៅនៅចិត្តខ្លួនបំផុតឬក៏នៅពេលដែលខ្លួនធ្វើតេស្តរកមេរោគកូវីដតាមរយៈតេស្តរហ័សដល់ខ្លួនឯងហើយឃើញថាខ្លួនឯងមានវិជ្ជមានកូវីដ-19នោះសូមរាយការណ៍ទៅដល់មូលដ្ឋានសុខាភិបាលនៅនៅចិត្ត ផ្ទះឬចិត្តខ្លួនរបស់ខ្លួននឹងឲ្យបានឆាប់រហ័សហើយដើម្បីឲ្យមូលដ្ឋានសុខាភិបាលមានព័ត៌មាននឹងដើម្បីរាយការណ៍ជូនទៅដល់បងប្អូនប្រជាពលរដ្ឋវិញអំពីករណីនៃការរីករាលដាលនៃការឆ្លងជំងឺកូវីដ-19ដែរបាទចាសសូមអរគុណចាសអរគុណឯកឧត្តមចាសសូមពីខាងលោកណប់វីវិញចាសទទួលបានពីខាងខ្ញុំមេចា ខ្ញុំទទួលបានបាទចាអញ្ចឹងលោកណប់វីដើម្បីឲ្យបានន័យថាដើ្បីទទួលបាននៅព័ត៌មានពិតពីកូវីដហ្នឹងតើពលរដ្ឋហ្នឹងគាត់គួរធ្វើយ៉ាងណាឬក៏គាត់គិតថាត្រូវមានការបែងចែកយ៉ាងណាលោកអាចផ្ដល់ជាយោបល់ជូនបន្តិចមកចាខ្ញុំសូមអធិស្ឋានដែរដោយសារថាបញ្ហាអ៊ីនធឺណិតអញ្ចឹងខ្ញុំសូមបတ်វីដេអូបាទចាតាមពិតបើសិនជាយើងនិយាយអំពីរឿងដំណោះស្រាយវាមិនមែនកើតចេញតែប្រជាពលរដ្ឋតែខ្លួនឯងទេវាមានដំណោ
rương ca cá miên rồi có ca chạy lại bọn miên khai khai chúng nó được trong bán lực là thằng đàm chẳng bờ thân chiên gì pi nhà bà
ពីវិជាពលរដ្ឋវិញវាចាំបាច់ត្រូវតែមានការពិចារណាត្រូវតែមានការពិនិត្យមើលនៅព័ត៌មានដែលខ្លួនទទួលបានមុននឹងចែករំលែកនៅព័ត៌មានទាំងអស់ហ្នឹងនិយាយជារួមគឺថាយើងធ្វើមិនក៏ដោយក៏ឲ្យយើងជឿដោយខ្វះការពិចារណាទៅលើព័ត៌មានណាមួយដែលយើងបានឃើញនេះចំណុចទី1ចំណុចទី2រឿងតកតងជាមួយនឹងការចែករំលែកឬមួយក៏ចំណេះដឹងដែលតកតងជាមួយនឹងការកំណត់ថាតើព័ត៌មានណាពិតព័ត៌មាន ណាខ្លាំងខ្លាយខ្ញុំថាដោយមានភាពងាយស្រួលគឺបងប្អូនយើងមួយចំនួនប្រហែលជាចាប់ដើមយល់បានខ្លះៗហើយថាត្រូវពិនិត្យមើលថាតើប្រភពព័ត៌មានណាដែលជាអ្នកផ្សព្វផ្សាយនៅព័ត៌មានហ្នឹងទី1ទី2នៅពេលដែលយើងមើលប្រភពព័ត៌មានឬក៏យើងអានព័ត៌មានយើងមើលទៅទៀតថាតើព័ត៌មានដែលគេសរសេរហ្នឹងមានប្រភពព័ត៌មានច្បាស់លាស់ដែរឬទេអាហ្នឹងគឺជាចំណុចសំខាន់ទី2ហើយចំណុចមួយវិញទៀតគឺយើងត្រូវតែចេះទៀងទាត់នៅព័ត៌មានហ្
យើងកុំអាលជឿភ្លាមយើងត្រូវចេះផ្ទៀងផ្ទាត់ហើយអាការផ្ទៀងផ្ទាត់ហ្នឹងដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងគឺជាផ្នែកមួយនៃអ្នកព័ត៌មានដែលគេតែងតែធ្វើការផ្ទៀងផ្ទាត់ដើម្បីឲ្យប្រវត្តិបញ្ជាថាព័ត៌មានដែលពួកគាត់បានទទួលយកមកសរសេរចុះផ្សាយផ្សព្វផ្សាយជូនទៅដល់ប្រជាពលរដ្ឋអ្នកស្ដាប់ហ្នឹងគឺជាព័ត៌មានពិតអញ្ចឹងគឺគាត់ផ្ទៀងផ្ទាត់ឲ្យលើសពីមួយប្រភពចំពោះព័ត៌មានដែលគាត់ទទួលបានហើយបើសិនជាព័ត៌មាននឹងជាព័ត៌មានដែលមានលក្ខណៈចម្រុងចម្រាស់ព័ត៌មានចម្រុះអីទៀតសោះគឺពួកគាត់មិនមែនត្រឹមតែផ្ទៀងផ្ទាត់មួយប្រភពទេគឺត្រូវផ្ទៀងផ្ទាត់ជាមួយនឹងភាគីដែលកើតមានចម្រុះនឹងទៅទៀតបើសិនជានិយាយអំពីភាគីផ្សេងទៀតជប៉ុនយើងនិយាយសង្ខេបសង្ខេបឧទាហរណ៍ថាឡូវរដ្ឋាភិបាលរាជរដ្ឋាភិបាលមានអាដាមមីសពាន់លោកមានវត្តមាននៅទីនេះស្រាប់ដោយសារតែតម្រូវការនៃការចែកចម្រៃព័ត៌មានតម្រូវការនៃការដឹងសម្រាប់ខ្ញុំខ្ញុំមើលឃើញថាការបង្កើតឲ្យមានទម្លាប់នៃការធ្វើសន្និសីទសារព័ត៌មាននៃការផ្សព្វផ្សាយព័ត៌មានជាប្រចាំជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងកំឡុងពេលនៃការឆ្លងរាលដាល COVID-19 នេះគឺជាទម្លាប់មួយល្អហើយសម្រាប់ខ្ញុំខ្ញុំគិតថារាជរដ្ឋាភិបាលលោកគួរតែពិចារណានៅក្នុងការរៀបចំឲ្យមានជាការផ្សព្វផ្សាយព័ត៌មានជាក់លាក់បាទផ្លូវការដែលរដ្ឋាភិបាលលោកអាចធ្វើឡើងទៅតាមក្រសួងឬមួយក៏ទៅតាមស្ថាប័នថ្នាក់ជាតិឬក៏ថ្នាក់ក្រោមជាតិដើម្បីធានាថាពលរដ្ឋនោះគឺអាចនឹងមានព័ត៌មានផ្លូវការពីស្ថាប័នរដ្ឋដើម្បីផ្ទៀងផ្ទាត់នៅការចែកអំឡែកព័ត៌មានទាំងឡាយនៅលើបណ្ដាញសង្គមហើយមួយនេះទៀតខ្ញុំយល់ឃើញថាខ្ញុំឃើញថារដ្ឋាភិបាលបច្ចុប្បន្នលោកបានបើកទូលាយក្នុងការផ្សព្វផ្សាយពីក៏ផ្ដល់ជូនព័ត៌មានទៅដល់បងប្អូនអ្នកសាស្ត្រព័ត៌មានយើងតាមរយៈបោះសម្ភារអីផ្សេងផ្សេងតែប៉ុន្តែយើងគួរតែទីនេះអំពីភាពទូលំទូលាយបន្ថែមទៀតដើម្បីចែកចំណេះព័ត៌មានហើយជាពិសេសដូចយើងដឹងថាយើងមានការលើកឡើងការកំណត់នៅក្នុងសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានអីទៀតសោះគឺយើងមានបញ្ជាក់ទៅទៀតដោយតម្រូវឲ្យស្ថាប័នរដ្ឋហ្នឹងគឺថាផ្សព្វផ្សាយព័ត៌មានបង្កើតគេហទំព័រអាប់ដេតធ្វើបច្ចុប្បន្នភាពព័ត៌មាននៅលើគេហទំព័រហ្នឹងដើម្បីអាចប្រជាពលរដ្ឋគាត់មានភាពទូលាយនៅក្នុងការទទួលបានព័ត៌មានទាំងអស់ហ្នឹងកាលណាគាត់មានភាពទូលាយក្នុងការទទួលបានព័ត៌មានគាត់នឹងអាចទៀងទាត់នៅព័ត៌មានដែលគាត់បានឃើញនៅលើបណ្ដាញសង្គមហើយនឹងព័ត៌មានដែលគាត់បានឃើញតែត្រូវបានផ្សព្វផ្សាយទៅតាមគេហទំព័រផ្លូវការរបស់ស្ថាប័នរដ្ឋចំពោះស្ថាប័នអង្គការសង្គមស៊ីវិលមួយក៏សមាគមអង្គការអ្នកសារព័ត៌មានផ្សេងផ្សេងយើងនៅតែចូលរួមនៅក្នុងការផ្សព្វផ្សាយនូវព័ត៌មានពិតផ្សេងផ្សេងជូនទៅដល់ប្រជាពលរដ្ឋតាមរយៈការផលិតព័ត៌មានតាមរយៈការផ្សព្វផ្សាយនូវព័ត៌មានផ្សេងផ្សេងហើយនឹងការជំរុញនិងការធ្វើកិច្ចការងារជាមួយនឹងរដ្ឋាភិបាលដើម្បីពង្រឹងនៅការដាក់ចេញឬមួយក៏ការផ្សព្វផ្សាយច្បាប់ដែលជាតម្រូវការជាក់លាក់របស់ប្រជាពលរដ្ឋដូចជាច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មានឯនេះជាដើមបាទចា៎អរគុណច្រើនចាចំពោះវាគ្មិនទាំងពីររូបចាដោយសារពេលវេលាយើងបានដល់ហើយនាងខ្ញុំសូមអធិស្ឋានដែលមិនបានសូមមតិយោបល់ជឬក៏ជាខមមិនអនុសាសន៍ចុងក្រោយពីវាគ្មិនទាំងពីររូបចាសូមអរគុណច្រើនចំពោះអៃដាមមីសភ័ណ្ឌចានិងលោកណប់វីចាដែលបានផ្ដល់ពេលវេលាមួយម៉ោងនៅក្នុងបទសម្ភាសនៅពេលនេះសូមអរគុណសូមគោរពលាចាចាប្រិយមិត្តទស្សនិកជនចា
ចាប់ប្រិយមិត្តទស្សនិកជនជាទីមេត្រីចារិសាពេលវេលាបានឈានដល់ទីបញ្ចប់សូមអរគុណចំពោះការទស្សនាកម្មវិធីពិតរឿងពិតតាំងពីដើមរហូតដល់ចប់ចាខណៈពេលនេះខ្ញុំសិនាចាវិក្មិនទាំងពីររូបនិងក្រុមការងារសូមអរគុណសូមគោរពលា កម្មវិធីពិតឬមិនពិតផលិតដោយមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM ឧបត្ថម្ភថវិកាដោយស្ថានទូតអូស្ត្រាលីតាមរយៈគម្រោងជំនួយផ្ទាល់ DAP